Rương mô hà chào nơi tổ đánh. Nạn nị bún miên chmô tha sang xà vạt. Càng cầm nọt tay nơi bút xạ cà rạch. Bì bón buôn rối bạch xà prám. Trâu nâng cử xạ cà rạch. Mùi bón prám buôn rối hà xà prám. Vì chìa bộp hết ạ xò xà tùm nơi bò lòng lúc bạch mạng nô sinh chê tà ná nâng bò vọt đá xà. Cho là ná khai mạ rạ nị dũng. Bộ phục rương đồm nà rương cạt láng nơi bà tế Campuchia. Sông cung bà rì giá cá. Rương mô hà chào nơi tùl đàn bàn cháu lọ bánh trắng bì sừng cung khmai nơi chân nam mùi bón bàm bây rồi học bàm khôn nông khát xe rây sao phón đã thất nơi kào mga trụ trá rộ bò bà tê xìm. Đói xa bà tê chiết cho tuần xáu ý, miên vị bạch tê khôn nông hơi chôn bù kè có trở trở trốm đói xa chắc chủ rìa. Bà tê xìm bàn chí chôn kiếp sông cọt bà chê rì khmai giang bà rịp xay để thơ ở nẹ xa hà chết mùi chùm nuốn bàn thơ ca bà trắng tọp to nâng xìm hai bà túc chùm băng rô viên khní nơi bùm đán khmai xìm. Rừng ní chạy chanh chia mập hay mùi vẹ vẹ tì mùi khla bạ chồng cồm vẹ tì pì bóng bà ôn pì nẹ vẹ tì bầy rì trầy xinh ngặt vẹ tì buồn sọp xà hà vẹ tì prám bọn đám bòn vẹ tì prám mùi phương rì kẹ vẹ tì prám pí bạt cốn vẹ tì prám bầy trò lọp pi chom bằng vẹ tì prám buồn rụt tàm bà đầy vẹ tì đập sạch nhál vẹ tì đập mùi to đáy đọc luồn vẹ tì đập pí à xòn thống vẹ tì đập bầy vi bạch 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 vẹ tì đập buồn bà niêng khát tây yên nì vẹ tì đập prám tì rôn nạc cảm vẹ tì đập prám mùi sna ha lư tuk vẹ tì đập prám pí càng trọng nà vẹ tì đập prám bấy srei tu rô cốt vẹ tì đập prám buôn cơ buôn ca pi ai kì riêch vẹ tì mập hấy phan ca xóm ngặt vẹ tì mập hấy mùi chôc chảy. Tù ông nực nông rương mô hà chào nơ tổ đán rô miền bà công bụt chiếc đạch cơ bọt chiếc cực rộng à nà chạc khát xe rây sao phón đồm nàng ai rọt tha phị bà xìm miền nần chiếc con bà công bụt bà đây rô bọt nương tê vi chiếc chôn sna há chôn bù bà tê chiếc nâng bà chê rì khmai ca mà chiếc con bà công bụt bà ôn miền nần vì xe khla hàn chiếc ạ đất mê tọp ông ai khla hàn rô bọt khmai tê vi chiếc con vì xe khla hàn bà bôn rô bọt miền nần bà niên khát tế yên ní cao mùa ní, chế con chào vài khát xong vắt xô rừng, khu môi bà công bụt bà ôn chỉ đôn môi miền nấn, nâng chia mẹ kháu khăn ông rường. Nâng bích chia sẽ ná chùm nứt rộ bọ bà công bụt, nê ạ kì chia mứt rộ bọ miền nấn. Mình phuồng chia nẹ bòm ra vì xe khá hán, nâng chia nẹ mơ thai tóm niên tê vi. Nê cao chia sẽ ná chùm nứt rộ bọ miền nấn. Út đòm chìa mất rộ bọ miền nôn. Nhiêng dì hộp chìa bọ bôn út đòm. Mì lìa chìa con rộ bọ út đồng khô mùi út đòm nâng chìa chôn bằng cọp khluôn các bài niêng khách tệ dì nì. Vì rẹ chìa con rộ bọ miền nôn. Chìa đai cú chìa mùi ả rôn. Ả rôn chìa mất rộ bọ miền nôn. Chìa đai cú chìa mùi vì rẹ. Bồm rống chìa krom to su chìa mùi miền nôn. Nì cọt nâng nì lắm. Chia xe nà mì nấn, nâng kì nạ dìm, nâng khát tệ yên ní, bêl chập khuôn nâng bạc. Ta kì rì sụ mê rụ, chia nạ mờ thái bà công bút tăng bì tội. Đà ra, chia mất mì nấn. Lô kru khmien chmù, chia kru rộ bọ mì nấn nâng kà mà, nâng tù ong rùm lực, chia tràn tiệt. Bà tế khmai thọp miền chôn khla hàn mì rụp đại lại kà bìa bà tế chết bì kà chà liên biên tực đấy. Rốt khốt đòl với quạt chà chù rìa cứ nư bè đà l bà bạc cùng bút. Mô cụp krong à nạc hát xe rây sọ phòn mộc. Khmai có thả lẽ cho đòn đạp. Mà nẹ nô miền chmô thà vì xe khla hàn. Rốt nơi chì mùi sật trây bòm ra mà nẹ chmô phuồng. Nâng miền con xe rây chmô tê vi. Tê vi bàn lùi sở lành kênh chì mùi nâng miền nôn đai chì con rô bọc bà công bút. Tại cả mà bà ôn rộ bọ miền nôn chạy tại một rộng khá niêng màn aoi miền nôn đằng. Khân ông dụp mùi niêng bàn lùi chụp nâng miền nôn màn aoi ở bốc niêng đằng. Tại trời cả mà lùi bạp thua aoi vi sách khá hán khăn chùm bố niêng chì khăn. Khói bị đằng thả niêng miền côn chì mùi miền nôn bì khái. Miền nôn có một chụp nâng lột. Hỡi đào dồ thả miền nôn chì mân ủ lọ. Chạy kết cú đào bà tế chết nâng bà chì riêng. Sở lạnh khám ái, tớ vi sách khá hàn, bà rôm lợi côn rượp ca tàng dục, rối tớ tuôn ảnh trị cảm tử.
Krai pi a book ning tv, chạy than tay ban bun tech, commin some bot hai minun oi tay chu prakum put, pail tay doll, minun chong yok rung robok loon mok ni jay prap, tay bay dak loon ban bun chi oi, chang tay chibang chi bun ton, tay hai kama oi mok chui mul tay propun cloon chum nuk cloon pong. នេះជាឱកាសសម្រាប់កាម៉ាទៅដណ្ដើមយកនាងទេវីហើយកាម៉ាបានកុហកនាងថាមាននុនបានស្លាប់ទៅហើយកាម៉ាចេះតែមកធ្វើបាបនាងជារៀងរហូតបន្ទាប់ពីទេវីកើតកូនបានប្រហែល 1 ខែកាម៉ាក៏លួចយកកូននាងទៅដើម្បីទុកគម្រាមនាងពេលមាននុនត្រឡប់មកពីចម្បាំងវិញ ពេលដែលមាននុនមកដល់ផ្ទះវិញកាម៉ាក៏បានប្រាប់បងរបស់ខ្លួនថានាងទេវីមានសហាយជាមួយខ្លួនតែទេវីពុំមានបញ្ចេញវាចាបន្តិចសោះព្រោះខ្លាចកូនរបស់ខ្លួនស្លាប់មាននុនបានខឹងសម្បាយ៉ាងខ្លាំងរួចក៏ចេញទៅក្រៅហើយត្រឡប់មករកកាម៉ាប្រយុទ្ធគ្នាដើម្បីរំសាយកំហឹងបន្ទាប់ពីការប្រយុទ្ធគ្នាយ៉ាងស្វិតស្វាញមាននុនត្រូវរបួសស្រាល រួចរត់ភៀសខ្លួនទៅកាន់ខេត្តបាត់ដំបងរីឯកាម៉ាត្រូវរបួសធ្ងន់ត្រូវបានគេនាំទៅជួបព្រះកម្ពុជក្រោយមកមានជនម្នាក់អាយុ50ឆ្លាយបានបីយកនាងបុត្រទុំដែលជាកូននាងទេវីមកឲ្យនាងបានប្រាប់ពីដំណឹងរបស់មាននុនក្រោយពីបានដឹងថាមាននុនរត់ទៅខេត្តបាត់ដំបងនាងក៏បីកូនរត់ទៅតាមរក ព្រះគំពុតឃើញកាម៉ារងរបួសយ៉ាងដំណំហើយបានសួរដឹងរឿងហេតុអស់ទ្រង់មានសេចក្តីខ្ញាល់យ៉ាងខ្លាំងចំពោះមីនុនថែមទាំងបានបញ្ជាឲ្យនិលពេជ្រជាសេនានាំគ្នាដល់ពីអ្នកទៅចាប់មីនុនតែតាគិរីសុមេរុជាអ្នកចិញ្ចឹមព្រះគំពុតតាំងពីតូចពេញចិត្តនឹងមីនុនបានបញ្ជាឲ្យនាយកោបជាសេនាជំនិតរបស់មីនុនទៅប្រាប់មីនុនពីរឿងនេះមីនុនបានបំផាយសេះទៅកាន់ភូមិរហាត់ទឹក ក៏បានជួបនឹងមិត្តខ្លួនឈ្មោះនាយអាគីហើយក៏បានទៅសម្រាប់ព្យាបាលរបួសនៅផ្ទះនាយអាគីអ្នកទាំងពីរបានអង្គុយសំណេះសំណាលគ្នាមួយស្របក់នីកោបចូលមកដល់ប្រាប់ឲ្យម្ចាស់ខ្លួនគេចតែទីហ៊ានរបស់និលពេជ្រមកដល់ក្នុងពេលជាមួយគ្នានោះផងដែរពួកគេទាំងបីនាក់បានរៀបចំផែនការវាយរំដោះខ្លួនហើយណាត់ជួបគ្នានៅមាត់ពីមទន្លេសាននិលពេជ្របានដេញតាមមីនុន តែមានខ្យល់ព្យុះមករាំងស្ទះផ្លូវនាំឲ្យមាននុនរត់ផុតទៅដល់ផ្ទះមួយក្នុងភូមិកុយមែងដែលជាភូមិរបស់មិត្តចាស់ខ្លួនគឺឧត្តមរួចបានស្នាក់នៅទីនោះពួកកងទ័ពរាជការក៏បានចូលមកឆែកឆេរផ្ទះឧត្តមតែមាននុនទៅពួនក្នុងរទេះចម្បាំងវិញពេលរកមិនឃើញនិលពេជ្របានបញ្ជាកងទ័ពត្រឡប់ទៅវិញក្រោយមកមាននុនក៏ចេញពីចម្បាំងជួបនឹងមីលីដែលជាកូនឧត្តមជាបងរបស់ឧត្តម ពួកគេបានជជែកគ្នាលេងមួយសន្ទុះរួចមាននុនក៏ចេញពីភូមិសំដៅទៅរកគ្នារបស់ខ្លួនបុរសក្លាហាននោះបានទៅជួបនឹងក្រុមរបស់ខ្លួនមានចំនួន 15 នាក់ស្រាប់តែនិលពេជ្របាននាំកម្លាំងកងទ័ពប្រហែល100នាក់មកឡោមព័ទ្ធទោះបីជាយ៉ាងនេះក្តីកងទ័ពរបស់មាននុនមិនខ្លាចនឹងកម្លាំងតិចប្រយុទ្ធនឹងកម្លាំងច្រើនសោះឡើយដំបូងខាងមាននុនមានប្រៀប តែក្រោយមកពួកគេនៅសល់តែគ្នាបួននាក់គឺនីកោបនាយអាគីមហាកាលនិងមាននុនអ្នកទាំងបួនអស់កម្លាំងពេកក៏ដួលហើយនិលពេជ្រចាប់ពួកគេឃុំកាម៉ាមកជួបនឹងបងរបស់ខ្លួនរៀបនឹងសម្លាប់មាននុនចោលមួយរំពេចនោះមាននារីម្នាក់ចូលមកឃាត់គឺព្រះនាងខតេយានីកៅមនីត្រូវជាប្អូនជីដូនមួយរបស់មាននុនហើយនាងក៏ស្រឡាញ់មាននុនដែរ នាងបានបញ្ចុះបញ្ចូលមាននុនឲ្យលះបងចោលគំនិតតស៊ូតែមាននុនពុំព្រមស្ដាប់តាមបញ្ជាខ្លួនបណ្ដាលឲ្យនាងខឹងនឹងមាននុនហើយទូទូលមីរបស់ខ្លួនឲ្យប្រើទីរណកម្មរុះវេទនាជាងស្លាប់ទៅលើខ្មាំងដែលចាប់បាននោះថ្លែងពីវីរៈនិងអរុណជាកូនចៅរបស់មាននុនក្រោយពីបានមើលសេចក្តីបិទប្រកាសចាប់ខ្លួនម្ចាស់របស់ខ្លួនពួកគេក៏បាននិយាយប្រកាសប្រាប់មហាជនឲ្យរួបរួមគ្នាជួយដល់ជនស្នេហាជាតិរើបំរះពីការគៀបសង្កត់របស់ពួកសៀ
នៅលើទូកមាននុនមកបញ្ចូលនាងខតិយានីឲ្យកែប្រែខ្លួននៅយប់មួយនៅលើទូកនាងបានប្រើសម្រស់ជាមួយនឹងឋានៈនាងមកបោកបញ្ឆោតនាយបំរុងដើម្បីជួយនាងឲ្យរត់ផុតពីមាននុន ពេលទៅដល់កន្លែងពិធីមាននុនបន្លំខ្លួនជាទាហានក្រោមការដឹកនាំរបស់ព្រះនាងរហូតទៅដល់ជំរំរបស់ខ្លួនក្នុងព្រៃស្ងាត់បន្ទាប់មកនាងខតិយានីហៅបំរុងជួយខ្លួនរត់ទៅកាន់រូងមួយតែនាយកតនិងនីឡំដេញតាមពីក្រោយអ្នកទាំងបីសុទ្ធតែជាប់អន្ទាក់នាងខតិយានីហើយធ្លាក់ខ្លួនក្នុងអណ្ដូងយ៉ាងជ្រៅនាយកតនិងនីឡំខឹងនឹងបំរុងក៏សម្លាប់បំរុងបាត់ទៅ និយាយពីនាងទេវីដើររកប្តីខ្លួនមិនឃើញក៏ថ្នាក់នៅក្នុងផ្ទះមីងចាន់ជួយដេរខោអាវលក់កាមាមករកនាងដល់ផ្ទះមីងចាន់តែបានលោកគ្រូរបស់មីនុននិងកាមាមកជួយនាងទៅកាន់ទូកហើយប្រាប់ពីស្ថានភាពរបស់មីនុនដល់នាងក្រោយមកមានក្បួនដង្ហែទៀមទាឯករាជ្យដែលរៀបចំឡើងដោយព្រះនាងខតិយានីដើម្បីកម្ចាត់មីនុនក្នុងពេលនោះព្រះនាងខតិយានីបានបង្ហើបប្រាប់ពី ក្នុងពេលនោះព្រះនាងខតិយានីបានបង្ហើបប្រាប់ពីក្រុងការដ៏ធំទាំងបីរបស់ខ្លួនទៅដល់មីលាជាទិសីខ្លួនស្ដាប់គឺទី1សម្លាប់មីនុនទី2សម្លាប់ព្រះកម្ពុទ្ធទី3រៀបការជាមួយស្ដេចវៃក្មេងគឺកាមាពេលបាត់ខ្លួនមីនុននាយកតនាយឡំមហាកាលអារុននិងវីរៈបាននាំគ្នាទៅផ្ទះនៅពេជ្រសួរឲ្យដឹងរឿងស្រាប់តែមីនុនបង្ហាញខ្លួនក្នុងពេលដែលពួកគេប្រយុទ្ធគ្នា តាគិរីសុមេរុបង្ហាញខ្លួនហើយនាំមីនុនទៅជាមួយតែពួកគេទុកជីវិតឲ្យនៅពេជ្ររីឯខាងនៅពេជ្រវិញគេសន្យាថាលុះត្រាតែបួនអ្នកជុំគ្នាទើបសម្លាប់មីនុនមាននៅពេជ្រឯកមហារន្ទះនិងកាមាតាសុមេរុបាននាំមីនុនទៅផ្ទះព្រះកន្ធាធនរួចឲ្យសម្បត់នាងទេវីមើលមីនុនបានស្វែងយល់ការពិតហើយប៉ុន្មានថ្ងៃមុននេះ មីនុនបានតាមដានសកម្មភាពរបស់នាងខតិយានីរួចធ្វើជាស្លាប់ធ្វើឲ្យនាងនោះគិតថាកម្រងទីមួយរបស់ខ្លួនបានសម្រេចមីនុនដឹងផែនការរបស់នាងតាមរយៈនាងមីលាជាជនបង្កប់តារាជាមិត្តរបស់មីនុនបានចូលប្រាប់ពីផែនការទី2ដែលព្រះនាងចាត់ឲ្យខ្លួនក្នុងការសម្លាប់ព្រះកម្ពុទ្ធឲ្យមីនុនស្លាប់ តែមីនុនបានចូលទៅបន្លំខ្លួនជំនួសតារាវិញដើម្បីកម្ចាត់ប្អូនជីដូនមួយរបស់ខ្លួនចោលបន្ទាប់មកនាងខតិយានីបានចាប់នាងទេវីមកគំរាមតែបានគ្នារបស់មីនុនបាញ់ព្រួញមកសម្លាប់ជនទុច្ចរិតទាំងនោះជាអកុសលនាងមីលាត្រូវស្លាប់ដោយត្រូវព្រួញនៅឯកលោកគ្រូរបស់មីនុនក៏ចូលមកប្រាប់មីនុនពីស្ថានភាពជោគជ័យក្នុងប្រទេសខ្លួនរួចមីនុនបាននាំនាងទេវីឡើងលើសេះរួមជាមួយនឹងសម្លេងអបអរជ័យជំនះ